មជ្ឈមណ្ឌលភាសា AIS មណ្ឌលបណ្ដាថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចូលឈ្មោះពីថ្ងៃនេះតទៅ សាលារៀនអន្តរជាតិអាមេរិកគីសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបព្វេសនកាលឆ្នាំសិក្សាថ្មី2018-2019ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចូលឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AIS បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះ សម្រាប់ថ្នាក់ភាសាចិនចុងសប្តាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2019ថ្ងៃសៅរ៍ហៅគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្តាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសៅរ៍ចាប់ពីម៉ោង5:30នាទីល្ងាចដល់ម៉ោង7:30នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង
ពេលសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី 26 ខែកក្កដាឆ្នាំ 2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្ដល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20%សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AIS ដែលនឹងចូលរៀននៅថ្ងៃទី 20ខែសីហាឆ្នាំ 2018នឹងសាលារៀនអន្តរទ្វីបអាមេរិកកាំងចាប់ពីខែមិថុនាឆ្នាំ 2018 ចែកបន្តនាងខ្ញុំសូមគោរពអញ្ជើញលោកដុកទ័រគួចមេងលីស្ថាបនិកនិងប្រធាននៃសាលារៀនអន្តរទ្វីបអាមេរិកកាំងដែលមានមតិសំណេះសំណាលនឹងផ្ដល់នៅអនុសាសន៍ដ៏ល្អៗដ៏មានអន្តន័យជូនដល់បងប្អូនចា៎អញ្ចឹងសូមបងប្អូនត្រង់ត្រាប់ស្ដាប់ចា៎អរគុណរុនសុស្ដីសុខសប្បាយទាំងអស់គ្នាបាទសូមគោរពដល់ម្ដាមប្រេសិដិនម្ដាមប្រធានយ៉ាណាហើយសូមគោរពដល់នាយកចាងវ៉ាង សូមគោរពដល់ចាងវាងហើយនឹងគណៈគ្រប់គ្រងទាំងអស់បាទហើយសូមគោរពដល់លោកគ្រូអ្នកគ្រូបុគ្គលិកគ្រប់ផ្នែកហើយសូមគោរពហើយនឹងសូមការរាប់អានលោកឪពុកអ្នកម្ដាយអ្នកអនុភាពបាទទាំងអស់ដែលមានវត្តមាននៅថ្ងៃនេះបាទលើកនេះប្រហែលជាលោកឪពុកអ្នកម្ដាយអ្នកអនុភាពបាទប្រហែលជាផ្លាយហើយព្រោះយើងចែកសញ្ញាបត្រដាច់គ្នាពីឋានៈអនុវិទ្យាល័យនិងវិទ្យាល័យ ដោយសារសិស្សយើងឥឡូវច្រើនកើនច្រើនឡើងច្រើនឡើងយើងអត់មានសារប្រជុំដាក់ទេសូម្បីតែយើងចែកសញ្ញាបត្រជុំគ្នាយោសារធំក៏អត់ដែរព្រោះសិស្សយើងឥឡូវវាច្រើនជាងមុនម្នាក់នោះអញ្ចឹងយើងបំបែកគ្នាចែកសញ្ញាបត្រតាមភូមិបាទអញ្ចឹងឆ្នាំនេះគឺឆ្នាំដំបូងដែលយើងបំបែកបាទហើយសូម្បីតែបំបែកឲ្យស្មើគ្រប់ហើយសារប្រជុំយើងនេះធំជាងគេឯង អញ្ចឹងនៅអត់គ្រប់ទៀតដូច្នេះហើយសូមទោសផងដល់លោកឪពុកអ្នកម្ដាយអ្នកអាណាព្យាបាលដែលនៅខាងក្រៅអត់បានមានកន្លែងអង្គុយបាទសូមទោសផងបាទហើយយើងនឹងមានសារប្រជុំធំយើងនឹងទៀតថ្ងៃក្រោយបើជាឆ្នាំ2ឆ្នាំមួយទៀតបើជាយើងអាចអង្គុយទលំទលាយយើងនឹងទៀតពីព្រោះឥឡូវនេះយើងកំពុងតែសាងសង់សាខា 2 ទៀតមួយនៅសែនសុខមាន 3 ហិកតា ដីអញ្ចឹងយើងអាចទលំទលាយបាទហើយនៅមួយទៀតនៅទួសង្កែបាទអញ្ចឹងកំពុងតែចាប់បានបុកគ្រឹះសាងសង់ដែរហើយមាន3តំដាប់កន្លែងទៀតនៅចោមចៅចំការដូងទឹកថ្លាច្បាមពៅហើយនឹងជួយចង្វានោះហើយនឹងកន្លែងច្រានទៀតផ្លេចឈ្មោះទៅទាំងអស់យើងមានបរិយ15សាខាទៀត តែសាខាយើងបុកគ្រឹះមុនគេគឺនៅទួសង្កែហើយនៅសែនសុខអញ្ចឹងយើងនឹងមានសារប្រជុំធំបាទហើយចំពោះនៅសែនសុខយើងមាន shopping center នៅនឹងទៀតដើម្បីឲ្យក្មួយៗហ្នឹងកំសាន្តសប្បាយរៀនសូត្រឲ្យឆាប់ចេះបាទអញ្ចឹង លោកគ្រូអ្នកគ្រូលោកឪពុកអ្នកម្ដាយក្មួយៗទាំងអស់ដឹងហើយថាសាលាយើងគឺកំពុងតែវិវត្តខ្លាំងណាស់ទៅមុខឥឡូវនេះយើងមានធនាគារពិភពលោកដែលគេចូលរួមជួយយើងបាទហើយនៅក្នុងប្រទេសណាដោយប្រទេសណាដែរឲ្យតែក្រុមហ៊ុននឹងតម្លាភាពហើយមិនលំអៀងហើយគុណភាពល្អ
hay ប្រចាំប្រទេសគេទទួលស្គាល់គេតែងតែចូលរួមលើកស្ទួយជួយបាទដូចគេជួយអេស៊ីលេដាអញ្ចឹងឲ្យទៅធំជាងគេមកស្រុកខ្មែរអញ្ចឹងទៅឥឡូវសាលាយើងគឺសាលាដំបូងគេនៅស្រុកខ្មែរដែលគេនឹងជួយដើម្បីឲ្យពេញមកស្រុកខ្មែរអញ្ចឹងទៅជួយលើកស្ទួយគុណភាពដើម្បីឲ្យកូនខ្មែរយើងគេហៅថាប្រកួតប្រជែងជាមួយនឹងដៃគូជិតខាងឲ្យបានអញ្ចឹងគេកំពុងតែចុះសិក្សាឲ្យបានពាក់កដាលហើយនឹងឯគេចាប់ផ្ដើមគឺជួយដើម្បីធ្វើម៉េចឲ្យយើងរីកបានពេញទឹកដីស្រុកខ្មែរយើងបាទដូចជាធនាគារមួយនៅអេស៊ីដាអញ្ចឹងគេធ្វើដូចគ្នាអញ្ចឹងអញ្ចឹងនេះគឺចំណុចវិជ្ជមានបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសខ្មែរយើងបាទដំបូងបំផុតក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសខ្មែរយើងដែលអត់ធ្លាប់មានទេបាទហើយហេតុផលដែលគេបាទហេតុផលដែលគេចង់ជួយនេះគឺដោយសារអ្វីអ្វីគឺយើងបានជួយខ្លួនឯងដូច្នេះហើយដោយសារយើងជួយខ្លួនឯងអានឹងបានគេមានទឹកចិត្តជួយអញ្ចឹងសប្ដងថ្ងៃនេះគឺចង់បញ្ជាក់ឲ្យក្មួយក្មួយថាមិនថាតូចមិនថាធំមិនថាចាប់ផ្ដើមពេលណាទេគឺថាអ្វីអ្វីអាចទៅបានទាំងអស់ឲ្យតែក្មួយក្មួយខិតខំបាទដោយលោកគ្រូមកស្រុកខ្មែរដំបូងអញ្ចឹងគឺបាត់ដៃទៅទេបាត់ដៃតាទេហ្មងអត់មានអីទេឆ្នាំ2002គឺជាប៉ែតស្ម័គ្រចិត្តសុទ្ធណាហ្នឹងហើយគឺប៉ែតស្ម័គ្រចិត្តគឺពួកម៉ាក់លោកគ្រូអីទាំងអស់គេធ្វើមហាសថ្ថីអស់ហើយគេព្យាបាលបើកប៉ែតអីចឹងលោកគ្រូគឺជាប៉ែតស្ម័គ្រចិត្តទៅតាមប្រទេសក្រីក្រចុងក្រោយគេបញ្ជូនមកស្រុកខ្មែរ2002ហើយអញ្ចឹងទៅចុះទៅមូលដ្ឋានតាមស្រុកតាមភូមិជួនកាលទៅជិះម៉ូតូទៅគេដុបអត់ចេះជិះ4ម៉ោងចឹងទៅទៅជនបទដល់ប្រជាជនយើងអត់មានគេហៅថាភូមិអត់មានស្រុកអីចឹងទៅហើយអត់ឆ្លៀកពាក់អត់ចេះទាំងជីកដងទៀតបាទហើយទៅព្យាបាលដាក់ថ្នាំទៅ22មណ្ឌលសុខភាពអញ្ចឹងគេឲ្យទៅមួយខែគឺ350ទេសម្រាប់ការរស់នៅពីព្រោះប៉ែតសមាជិកគេអត់ឲ្យហឺហាទេចឹងណាបាទអញ្ចឹងមានថ្លៃផ្ទះ150ថ្លៃញ៉ាំហើយថ្លៃទឹកភ្លើងថ្លៃទឹកភ្លើង30ហើយថ្លៃអូនដូបម៉ូតូ50ហើយអ្នកមើលរៀបចំអីហ្នឹងទៅអស់លីងអត់មានសល់ហ្មងបាទអញ្ចឹងអត់ដែរស្គាល់ថាអូជួងហាងមិនអីមិនទេអញ្ចឹងគាត់ដល់2002ហើយទៅហោធ្វើការដល់2005ដល់ឥឡូវ2005បើកសាលាដល់2007សិស្សតាម4អ្នកទេ2007ឡើងដល់8000អ្នកបាទ2ឆ្នាំឡើង8000នាក់អញ្ចឹងក្មួយក្មួយត្រូវដឹងថាធ្វើអីក៏ដោយគឺថាឲ្យតែយើងធ្វើយកចិត្តទុកដាក់ឲ្យតែយើងខិតខំឲ្យតែយើងឌូតផ្ចង់លំអិតហើយព្រឹតព្រៀងធ្វើឲ្យសច្ការអ្វីអ្វីក្មួយប្រាថ្នាគឺមកអញ្ចឹងចំពោះក្មួយវិញអ្វីក្មួយត្រូវធ្វើគឺយកចិត្តទុកដាក់រៀនសូត្រណាអានកំសានលេងសើចជាមួយបងប្អូនបងបងណាលេងសើចជាមួយម៉ាក់ប៉ាទីទីក្មួយក្មួយពេញវ័យក្មួយចាប់ដើមអៀនក្មួយចាប់ដើមខ្មាស់ក្មួយចាប់ដើមអត់ហ៊ានប្រាប់ឪពុកម្ដាយរឿងផ្ទាល់ខ្លួនហើយឪពុកម្ដាយមានអារម្មណ៍ថាផ្លែកកូននេះទៅហើយពេលហ្នឹងគឺអត់បានជួបជុំគ្នាទេណាគេអត់ចង់ឲ្យម៉ាក់ប៉ាទៅជាមួយទេពួកខ្មាស់អត់ចង់ឲ្យម៉ាក់ប៉ាទៅជាមួយពួកអៀនអញ្ចឹងក្មួយក្មួយគឺប្រែប្រួលវិវត្តច្រើនណាស់ក្នុងមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងការប្រែពលនេះគឺបានគេថាពេញវ័យដូច្នេះការពេញវ័យនេះគឺធ្វើឲ្យបងប្អូនភាគច្រើនណានឹងកំលៀតពីឪពុកម្ដាយបន្តិចហើយឪពុកម្ដាយភាគច្រើនមានអារម្មណ៍តូចចិត្តថាកូនឆ្ងាយពីយើងបន្តិចប៉ុន្តែនេះគឺជាការហៅថានៃការលូតលាស់សរីរាង្គកាយរបស់មនុស្សដូច្នេះហើយអ្វីខ្ញុំចង់និយាយប្រាប់ក្មួយក្មួយទាំងអស់ថាពេលវេលាយើងអត់ថយក្រោយទេណាអ្វីយើងធ្វើគឺយើងធ្វើឥឡូវពីតូចទៅធំណាកុំឲ្យណាភ្លើតភ្លើនកុំឲ្យធ្វើអីផ្ដេសផ្ដាសកុំឲ្យធ្វើអីជ្រុះជ្រុលកុំឲ្យធ្វើអីមើងងាយគេស្អប់គេជេរគេវាយគេឬក៏ឈ្លោះគ្នាដែលអត់បានការយកពេលវេលាខំរៀនឲ្យអានឲ្យមើលព័ត៌មានមើលរឿងកំ pl ែងទៅដើរលេងជាមួយម៉ាក់ប៉ាហើយមានពេលវេលាទៅច្បាច់ដៃជើងយាយតាទាំងអស់នេះគឺថាសบายណាស់ក្នុងជីវិតរបស់ក្មេងៗក្មួយៗហើយបើក្មួយអត់ទេ
mùi vô lung nâng là bay game nâng internet hay nâng là bò xem xem mùi plech là ngất chân chân tới mùi score ta bị phục cái chọn nơi lỡ iPhone nâng tê chân à vây vây được nâng phá ọp chân đó bê mùi mơ chú vinh mai à vây vây cứ prai pru ơ mơ sát năm ừ play a link ta mơ lỡ ta mơ khói gì cứ ta ơ hà linh kê prai pru hay dân nơi là ngất nâng cái chọn này anh ná lục viết ta đáy ta hay có gì cá bà ta à vây vây là ngất là ngồi chân mùi mùi tầng ơ kê bà ca bà chạy ca bà chia ní cứ đầm bây ơ dân chương lươn mẹ mẹ ơ dân là ngồi hay là ngơ là ngông ấy ná bà bàn chân kỳ tha là ngơ plơ là ngông chân ná là ngài chân mùi mùi tầng ơ ní thờ dô thá dô pra pra đầm bây phòl bà giao hay đời xa nơi sọc mai dân dương ớt miên à bà bọn ca pi đầm bây thơ mít cầm ôi khmer mơ là bò bà đê bà đại chân dương ớt đăng nghe ôi thật khinh côn mơ tơ lõ lõ ước côn nhầm chè chờn nè bà đủ chân này hơi thật mơ tha là bò ná mà ôi mơ là bò ná ôi mơ hay là bò ná của bất control ôi chuộm nhá kì sensor kì tạm đàn bàn khmer bị ớt khôi đủ chân này hơi khi ông dùa ca nê dế nê cư tha đau tờ lơ anh nạp hiếp ba phong đài bàn hay dân đăng hơi tha nạp phía ba sọc mai cứ chung ca sủa xả ca chung ca bị ba và tại phía chơn bị đào mau của bạc cái sắp phẩm bốn chấp phẩm bốn phía rồi ta lấy sủa à sủa bát sắp phía rồi bạn và dân chỉ côn có miền bánh hai dân tê thì chui qua ta có chốt chê tam tử sập và còn ọ côn bị môn chê rè hả mau cho ôn mộc tràng vàng tiền và thay cho ôn mộc cái chê mình sẽ mà bạc chừng tiền ôm miền rừng chả nữa và bắt thò dương ở toàn lũ loa để tha dương cho lòng cắt sầm hiền chờ bê tông dương plek pleang pleang pi à và bắt thò sao là thò ca group kru group bốc mà đai dây tá plek ơi bây giờ lời ní sala điên anh đã trip american đi pm thơ chia sala tập bốn kê nâng cái chân này ở lang vinh ở vây đây dương cho lòng cắt nâng ca group khnì nâng ca sả lanh khnì nâng ca rob an khnì nâng ca chui khnì bê ta thò đặc khnì anh đã sâu khi này tôi với nhau dùng đồng bật đo to, tại con đồng ọc này, dùng bí sẵn cung, bộ pinh, đòi sắc đông rôm mà này, thì chạy thật chung, cua ở giả lanh, cua ở ruộng này. Hãy bê vì liệt không môi cư mình cho ra nát, đàm bây kếp trên chỗ vô chỗ này đang tặng ọc năng. Có bằng tay, nơi tại mình có vác hát khá là, có vác hát nơi chỗ nốt mà chỗ nuôn, để thay lúc ở bông này mà đai, có ọc sơ dùl. Hãy dùng xong dùa cá này, phía phong thá, vậy ní cứ như vậy không nên tổn lòng từ lý chia địa bị chạm bẩn đất nè bị chạm bẩn đất nè đặt chất tận xa hay là phải chấm niên sau sau cuộc biểu xa thì nè cứ tha nơi sau khi mai khi mình mình bay nhà hà plei kẻ hậu sừng cung tràn hay bọc co láng cứ đời xa tái lục ở bụng nè mặt đài đời xa có ở vô tha nơi tiệt dương dương cục côn côn đập mà nâng bà mình chọn tàu hồi phong tập bê dương ở bàn kết dương vô cồn những tập nhà bảy buồn sừng cung chân vô đo sừng cung on trả thêm dương không nai nôm dương không bật đai dương không bật đo tập bê là nghe lắc của vô ta sừng cung cò một tiệt xây từ chân ở bây dương bờ yên bờ đai nó cứ bỏ cho thằng à hay là nghe tiệt tới mà tăng tiết qua ta đạn là sừng cung một tiệt khò tiệt tới đòn chân không ai về từ nơi lơ lộn đi cái ở đây các mình không nông vây và bình năng cho lòng cách cho làm sản công ty nè đời xa sổ khám mai dân có mình đăng có mình vô và vô mình chép rắp mình snap chân có đau côn có mô tình nạp hiếp riêng bay tầng khám mai mà tầng chân tới là nghĩ là ông lên mà tầng là em xe tới dụp là mà tầng là em xe như tầng chân khám mình việc bay giữ bay sản công bà bay giữ mình nói tha trong bà riêng ở là ô bà ná bà bàn đắp trong khối xóa tỏa môi phía bầy trong sông sân nông bố và nó lô gặp bốc nạ nà phía bà tầng ô nè bà đai ná bà xin chị ai mình tha xà là ní xà là nà tê rớt tại mũi xà là bàn hơi ná hãy đạ riêng nơi cả lãnh nâng tam bàn bị bà lâm đo là nghiêng phù dưỡng kì hai ta bà chưa bố rốt bà cài chùm liên kháng riêng phong hai phía chân mình sao bà cài kháng trẻ tiết phù riêng tràn trùl phật cả riêng ngày cả riêng dục là nghị cả riêng dục cả riêng sao tất cả riêng hay chui thơ ca tiền bà đọc bên chân khmui ơi của nất đài riêng là cái danh khu ô hay bà
Nâng tay với mình ấy đi, vì chỉ ca vững vơn mùi ná. Còn mình ta cũng ôi thơ mấy cái đó ngay khối rồi bay dưới tới cái tham màu bì cô nó mình ca màu bì mai ơi cứ nhuột cả lò khả năng bay cả lò bạn. Nhưng chẳng ôi dơl ná, khmui khmui riêng. Hay khmui khmui an, khmui khmui ta đà linh. Hay khmui khmui công san. Hay khmui khmui từ linh bong ôn mạng pa. Tôi sẽ bay chụp chung cái này. Anh đang mang cái hai ta chỉ vận. Mà chỉ vận. Chân xong phát âm lộ ở bộ này mà đai chẳng ơ. Thà công ao riêng tràn sẵn công bên. Vì bị bạc dương cực cồng. Bà vì bị bạc dương cực cồng. Hay bà bạc bột mênh ôi tới chỉ là ơ. Bà xin cầm rò miên xà la nạp xên kỳ thơ vương chân. Nhưng nay nó một bí xe là thô, một bí bà bay ni, một bí dần đập thơ nó, một bí ca cờ rốt tuân luôn lọ thơ trời thơ khôi. Nhưng tới ở đằng đọc bê chô đọc xe lạp xánh kia ở là vì là vô lộ phong. Đọc bê chô xe lạp mùi tiết kia ở đây khó lộ phong. Đó chẳng cha ở hôm ngay cha ở. Chẳng xe lạp mùi mùi với tình yên nà, bà bạn nà. Tổ nó một tí nhà bí khôi chẳng mà đó cho ngặt tùm rơi ca tì mùi vinh. Chẳng xung lúc ở bốc này mà đai bì cha rồi nà, bì cha nà mạng tên. Kê màn đai ao riêng tràn sẵn công tê việc khốt khá mênh ná. Hai sẵn nàng ngay đại thà cừu cừu nâng ní. Bà nơi sọ kê khâm tà muối nâng ní thở khâm bay. Khâm bay đòn. Đại xa à bì đòn thì đúng cứ tiên bì sẵn công kê nữa. Ở trời mà sẵn công dưỡng bình. Hay ta việc khó hát ọt khó tê. Bên ta việc nơi hát đây, việc nơi hát ná. Nơi hát mình tên. Đối chứ nàng nhóm cất bất trẻ nất cừu khám ai dưỡng ná. Bà phẹ cài tích. Và ta càng nghe tràn hay tùm nuôi khó tôi thông ngôn bạn chân dân thật đăng tha mùi tiết xong phát nam lô gặp bộ này mà đai ná bạn hay mùi khó mùi khó sạp đai ná bộ xâm khăn ná sân công miên buôn lời lộn ni chân buộc khó mùi khó mùi ná sân công miên buôn hay sân công ti mùi kìa hay ta sân công cửa xa ná sở công cua xa, ta chạy ta chung, cọ cắt đau, miên là bốc mà đai, sở lãnh nguồm an, thay to, mơ khó trời. Hai bà sở công nâng là ồn, chân cư câu nâng cư cao sở phê rối chốt chạy bạch ta hơi. Bần tay vì ạp hộp, ná, nơi sở khám ai dân vì sở công prai prua, bốc mà đai khóa khát, mai ơi chú luộc niềm bơ hưng xa lên liệt, ná. Hai tư đời xa mà nay đời xa trọp dầm bắt đời xa ni xa xa nu đời xa bắt đây xây bà bôn buôn pram đời chân tư vì thơ oi bà bôn nâng với tình nia răm rai với tình nia mong đòn chân và bà thoa nâng cứ tha vì bị bạc hay bị bạc khả lăng chân kê đò xa trây đại chìa mặt đài đòi tha miên bạc đông chìa nẹ kè hai tha miệt đà đò o cha á bạc miệt đà ná đò o cha mơ thai tôm. Đôi chùm riêng có chùm riêng mình bố bố chlông tà lê hơi thay tùm hơi thơ ca màu vinh lục bá thơ đôi cái này đấy cuối cùng tạc la mơ cả dài nè mà đấy thơ đôi cái này đấy màu vinh cứ bê côn bảo cả ao đàm lo đã côn kinh ngơ bị giúp tập bái đó hay chăng tư vì lơ lục cứ sẵn công à dụt tật thổ khi ông chỉ bảo mên phần tay nhưng mà đai khi mình ôn sấy bầy nẹt khi mình côn sấy pi nẹt hoặc mình côn phôi chân nhom thần gì là yên tích ta khang sấy bị buộc nhom mình côn sấy nhom pay na bà phù khơi bờ rơ nơi rừng côn sọc cam ai đi bớt chi mà hà sai ọt trà mong bà mình pi đi bầy bà mình sấy buôn bà mình tự cua đấy cứ ọt linh xị bạt tràn khi mình sao lại rằng ọt bà đôi chân này hơi khumui khumui na thở chơi sần lanh nhà bốc mà đai na mà đai khá cứ khom ná, bần tay chúng ca miên dù dù ở bốc đai cả khom ná, bà có ọt chanh mục tay cả khom, chẳng dì ruộm tư mà đai cái đây bà bốc ở đây sẽ lành cả rộm. Chẳng sẵn công ti mùi sẵn khăn ná, đời xa là lần ni, nơi sẵn là ni sẵn công ti mùi miên chết ra hơn là ô, bần tay sẵn công ti mùi bà sân chế bà ra chay, ná, lúc ở bốc này mà đai vô chất tục đạm mạng tên, cứ sẵn công ti pi, khá mê nâng rốt tờ rô ai, cứ nế, lúc ở bốc này mà đai ti pi. Lúc ở bốc này mà đai tí bí, sẵn công tí bí bọc quạt hai. Bà sân chỉ miên rương, bơ hông xa, cái đau cả hai. Bà lâm lăng cứ băng lật hai. Bà lâm lăng ấp bà mua chê riêng rẹp bình nhân tay. Quạt bị bá chất ná, quạt rồi sẵn công tí bí. Anh hạ phía bà quạt. Đàm bay mà phía xa, đàm bay mà bật xa, đàm bay vào phép nè khu lô khu. Bần tay sẵn công tí bí nơi sọc khám ai, lô gọi lô. Nên mình là nà kê mà chui dương.
ហើយបើគ្រូមួយមួយធ្វើការសិតតពីកន្លែងទៅ3កន្លែងហើយមើលកូនទៀតហិញចឹមមិនពេញក្រពះផងណាអញ្ចឹងគឺសង្គមទី2គឺបរាជ័យហើយប៉ុន្តែបើនៅនេះសង្គមទី2ហ៊ានតនីណាថានឹងជួយប៉ះប៉ូវឲ្យបានតាមការគួរដែលវិស័យអប់រំគេតម្រូវការនៅប្រទេសអភិវឌ្ឍន៍ ប៉ុន្តែសង្គមទី2ដែលថាគ្រូលោកកំពុងអ្នកបណ្ដាទី2របស់គាត់ហ្នឹងគឺលវលគេអត់មានពេលមកយើងចឹងក្មេងភាគច្រើនទៅរកសង្គមទី3ចាំមកច្បាស់សង្គមទី3គឺផ្ទះទី2របស់គាត់គឺសាលាបើសិនកន្លែងនៅស្រុកខ្មែរយើងខ្លះយើងមិននិយាយអាក្រក់ទេសាលាខ្លះដោយកន្លែងគុកសាលាខ្លះដោយកន្លែងជ្រាំកន្លែងសាលាខ្លះដោយកន្លែងគេហៅថាចាក់សំរាម ហើយអត់មានសន្តិសុខអត់មានអ្នកប្រឹក្សាអត់មានអ្នកគ្រូអត់មានលោកគ្រូអត់មានអ្នកគ្រូអត់មានកិលាអត់មានអីទាំងអស់ចឹងមិនដឹងទៅតែអីទៅមិនយល់គេវាយទៀតណាចឹងសង្គមទី3អស់ទៀតចឹងបានក្មេងយើងរងថ្ងៃនេះណាដកពីអន្តរជាតិចេញសង្គមរងថ្ងៃនេះគឺគាត់រត់រស់សង្គមទី4ហើយលោកគ្រូអ្នកគ្រូលោកឪពុកអ្នកម្ដាយចាំ សង្គមទី1ហ្នឹងមានន័យថាសង្គមមិត្តភក្តិបាទសង្គមទី1គឺបាក់ហើយទឹកចិត្តគឺធ្លាក់សង្គមទី2អត់មានហើយគឺឯកោសង្គមទី3អត់មានហើយសង្គមទី3អត់មានហើយមានន័យថាលងលោចអញ្ចឹងក៏រោសង្គមទី4សូម្បីតែម៉ែឪមានប្រពន្ធណាក៏ដោយយកលុយទៅទិញទឹកចិត្តមិត្តភក្តិគេអូទៅឆ្វេងឆ្វេងស្ដាំស្ដាំពីព្រោះក៏អត់មានទីពឹង ដូច្នេះហើយលោកឪពុកអ្នកម្ដាយសូមមេត្តាចងសង្គមទី1ឲ្យជាប់ណាសងសង្គមទី1ឲ្យជាប់ហើយបើយើងខ្សោយសង្គមទី1រោសង្គមទី2ទៅបីឲ្យបានល្អឲ្យបានល្អពីព្រោះវាប៉ះតែកិច្ចធ្ងន់ណាស់បាទមួយទៀតផងដែរបាទក្មួយៗទាំងអស់គ្នាណាឲ្យត្រូវដឹងថាក្មួយតិចទៀតនេះ គេហៅថាចូលវ័យពេញវ័យបញ្ហាដែលថាក្មួយពេញវ័យខ្ញុំសូមផ្ដាំទៅលោកឪពុកអ្នកម្ដាយក្នុងនាមមួយជាពេទ្យនិងអ្នកអប់រំពេលហ្នឹងពេលដែលយើងនឹងកូនចាប់ផ្ដើមឆ្លោះគ្នាពេលហ្នឹងពេលយើងនឹងកូនទ្រាំនឹងកូនមិនបានពេលហ្នឹងគឺពេលយើងក្តៅក្រហាយដែលនិយាយមិនស្ដាប់ពេលហ្នឹងគឺយើងចាប់ផ្ដើមវាយកូនពេលហ្នឹងកូនចាប់ផ្ដើមតូចចិត្ត ពេលនឹងកូនចាប់ដើមរត់ចោលផ្ទះគឺពេលនឹងឯងពេលក្មេងពេញវ័យជាពិសេសណាលឺយើងចាប់ដើមមើលឃើញគាត់ដូររាងកាយគាត់ចាប់ដើមខ្មាស់អៀនឃើញគាត់និយាយសលេងបែកហើយនារីគាត់មានថ្ងៃខែធ្លាក់អីដល់ចឹងក៏អត់ដឹងគាត់ភ័យដូច្នេះហើយសម័យឥឡូវហើយកុំឲ្យបុរាណនិយមស្និទ្ធស្នាលជាមួយកូន มันท่าอปกจมวยโกนใส่เตซูดึงดาวปยลปรับแน่นอมเอาโกนมีอารมณ์สนัดให้เมตตาแสนอดทมุดอดทมุดแม่นแตนบ่อดอดทมุดเต้80%ให้เป็นนังเองได้ถ้าโกนโคจให้มาได้คั่งนะโกนคั่งอปกโคจโดยซาโคจจัดนะโดยฉะนั้นให้เปิ้นปิ้งไว้สมเอาลูกอปกแม่มาได้ อดทมุดคำทำไมคำดาดอดจัดนะปีโป้เป็นนังเฮยแต่ยังยัยเข้าคือเข้าทงนะบ่ยังเลิกได้คือเข้าทงนะเฮยบ่ยังเจโกนยังเข้าทงนะเฮยบ่โกนนึงนะเอากวาดจับถ้ากวาดถ้าดังเข้าถ้าไม่กวาดดังในเป็นนังกวาดเวงดูฉะนั้นเฮยยังต้องเอาภาษาแมนเทนเฮยในสกี ឪពុកម្ដាយខ្លះក៏អត់ដឹងកូនរត់ចោលផ្ទះក៏ពេលនឹងដែរនៅស្រុកខ្មែរគឺខូចក៏ពេលនឹងដែរដូច្នេះហើយកូនយើងចាំតាំងពីក្រហមនិងងារមកគឺកូនយើងដូច្នេះហើយសូមលោកឪពុកអ្នកម្ដាយមេត្តាឱបកសោបពេលនឹងឱបឲ្យជាប់អត់ធ្មត់មហាអត់ធ្មត់ស្រឡាញ់ណែនាំឲ្យហោពាក្យពេចន៍និយាយឲ្យផ្អែមឲ្យក្មួយៗទាំងអស់គ្នាណាក្មួយស្ដាប់ឲ្យច្បាស់ ពេលដល់នឹងក្មួយទៅពិចារណាថាខ្ញុំពីក្មេងខ្ញុំធ្លាប់ជាក្មេងល្អខ្ញុំពីក្មេងម៉ាក់ខ្ញុំស្រឡាញ់ខ្ញុំប្រសាខ្ញុំល្អល្អល្អក្មួយកុំប្រែប្រួលទឹកចិត្តលឿនពេកណាកុំឲ្យប្រែប្រួលលឿនពេកព្រោះពេលវេលាក្មួយគឺថាសំខាន់ណាស់
ត្រូវការម៉ាក់ប៉ាស្រឡាញ់ត្រូវការម៉ាក់ប៉ាជួយត្រូវការម៉ាក់ប៉ាដឹកដៃសូម្បីតែធំពេញវ័យក៏តែមើលកូនជាមួយគ្នាមិនបាច់ខ្មាស់អៀនដែរហើយតែភិកនេះជាមួយគ្នាក៏មិនបាច់ខ្មាស់អៀនដែរហើយតែដើរលេងជាមួយគ្នាក៏មិនបាច់ខ្មាស់អៀនដែរតែចាំឲ្យច្បាស់ណានៅតែឪពុកម្ដាយនៅតែស្រឡាញ់ហើយនៅតែមើលថែទាំក្មួយក្មួយជានិច្ចអញ្ចឹងសូមបញ្ជាក់មកទៀតផងដែរភាគច្រើនណា មកប៉ាគឺគាត់ថាគាត់អត់សូវយល់ហើយលោកគ្រូណាគ្រូគាត់ចឹងណែសូមផ្ដាំផ្ញើអនាម័យណាអនាម័យសំខាន់ជាចម្បងចេះទុកដាក់ណាលាងដៃញ៉ាំហើយលាងខ្ពុលមាត់ដោះថ្មិញហើយញ៉ាំហើយគឺថាកុំជូតនឹងដៃកណ្ដាស់កណាត់ដែរដែរដាក់ក្នុងបន្ទប់ទឹកហ្នឹងណាព្រោះអានឹងមេរោគច្រើនណាស់ ហើយក្មួយៗឃើញកាន់ទឹកដមមកមកកំប៉ុងមកកំប៉ុងអញ្ចឹងអហើយបិទវិញអហើយបិទវិញហើយដាក់ទូទឹកកកឲ្យចាទៀតលោកឪពុកម្នាក់ម្ដាយក្មេងភៀចច្រើនឈឺលាកពងកករៀកផ្ដាសាយដោយសារជំងឺដុះក្នុងកែវនឹងរ៉ាំរ៉ៃគេមិនឲ្យញ៉ាំអញ្ចឹងទេណាមានន័យបើញ៉ាំអញ្ចឹងគឺមួយថ្ងៃស្ងោរមួយថ្ងៃស្ងោរមួយថ្ងៃស្ងោរពីព្រោះមេរោគយើងដែលថាយើង ពកទឹកចឹងហើយយើងដាក់ទុកចោលវាដោះមេរោគច្រើនណាស់ណាវាដោះមេរោគច្រើនណាស់អញ្ចឹងអានឹងហើយគឺគេហៅថាមេរោគចេញពីកន្លែងហ្នឹងអញ្ចឹងសូមប្រាំផ្ញើលោកគ្រូអ្នកគ្រូទាំងអស់ពុកអ្នកម្ដាយមេត្តាណាមួយទៀតផងដែរក្មួយក្មួយរស់នៅនៅស្រុកខ្មែរក្មួយត្រូវយល់អំពីវប្បធម៌ប្រពៃណីណា ឲ្យមានតក្សញ្ញាណរបស់យើងជាកូនខ្មែរកុំខ្មាស់កុំអៀនណាយើងត្រូវចេះលើកដៃជម្រាបសួរចេះលើកដៃគោរពឪពុកម្ដាយចាស់ទុំណាចេះស្រឡាញ់យាយតាចេះទៅតបខ្នងច្បាច់ដៃច្បាច់ជើងចេះទៅអង្អែលយកចិត្តស្រឡាញ់ក្មួយសំខាន់ណាស់ណាពួកក្មួយនៅក្មេងត្រូវការឲ្យដឹងពីខុសត្រូវ ព្រោះអនាគតក្មួយគឺពឹងផ្អែកទៅលើការលូតលាស់នៃពេលនេះហើយដូច្នេះហើយសូមឲ្យលោកគ្រូអ្នកគ្រូទាំងអស់មេត្តាជួយណាជួយជំរុញពង្រឹងលើកទឹកចិត្តហើយខំថ្មិញអត់ធ្មត់ណាមានន័យថាឲ្យឱកាសកូនយើងទាំងអស់នេះឲ្យឲ្យទៀតឲ្យឲ្យទៀតខលបណ្ណាក៏ដោយខូចបណ្ណាក៏ដោយច្រឡំបណ្ណាក៏ដោយល្បិចបណ្ណាក៏ដោយគឺថានៅតែស្រឡាញ់ណែនាំកុំឲ្យអស់ណាទឹកចិត្តនៃការអត់ធ្មត់ ពោះក្មួយក្មួយទាំងអស់នេះគឺកំពុងតែលូតលាស់ហើយបើយើងបិទបៀតពេកគឺក្មេងនឹងគឺដូចក្នុងប្រអប់ត្រូវការរត់ខ្លះត្រូវការលេងខ្លះត្រូវការដួលខ្លះត្រូវការតែកិច្ចខ្លះត្រូវការវាយឆ្លុះនេះទីទួយខ្លះត្រូវការចេញកង្ហឹងខ្លះគឺជាការលូតលាស់របស់ក្មេងដូច្នេះហើយសូមឲ្យលោកគ្រូអ្នកគ្រូមេត្តាអត់ធ្មត់នេះជាការវិវត្តរបស់យុវវ័យរបស់ក្មេង ຈັ່ງສົມឲ្យອັດທະມົດពីព្រោះខ្ញុំເຄີຍປາກາຍສາລາຄະປາກາຍປະເທດຄະຄືຖ້າກូនយើងຄູດໃນເປນັ້ນອ້າຍຈັ່ງຂ້ອຍສົມລູກຄູແນກຄູເມຕາດາຕົວຊິອະນາພຽບບາດໂດຊິອະປົກມະດາຍກີຕີ 2 ពួកគេនៅមួយយើងមួយថ្ងៃពេញនៅមួយយើងមួយថ្ងៃពេញជួនកាលជួបមាក់ប៉ាតែពេលយប់ទេដូច្នេះហើយគឺជីវិតគេលូតលាស់គេអនាគតគេមកលើដៃយើងយើងត្រូវតែស្រឡាញ់ដោយកូនបកើតយើងចឹងអានឹងពួកយើងជាសង្គមទី 2របស់គេបាទមួយទៀតផងដែរក្មួយក្មួយទាំងអស់នេះស្ដាប់ណាក្មួយណាក្មួយត្រូវដឹងថាដើម្បីលូតលាស់ក្មួយត្រូវចេះប្រាំភាសាឲ្យច្បាស់ចាំទេបាទលោកគ្រូអសាញាយភាសាទី 1 គឺភាសាអីភាសាខ្មែរចេះឲ្យច្បាស់ហើយធ្វើឯងគ្រាន់បើអឺសយេក្មួយណាដួលបាក់ចកាអស់ថ្មិញណាណាខ្មែរគឺសំខាន់ណាស់ភាសាតាំងពីបូរមបុរាណមកណារៀនឲ្យចេះស៊ីជម្រៅទៅសេះឲ្យត្រូវកុំឲ្យល្ងងដោយលោកគ្រូអញ្ចឹងអត់បានរៀនចលនពលពតទៅដល់ស្រុកគេអត់មានបានរៀនស្ដាយណាអត់ចេះភាសាខ្មែរណា បានតែនិយាយទៅសេនៅមិនទាន់ចេះហើយដល់ពេលចឹងខ្មាស់គេណាហើយបើសិនលោកក្មួយក្មួយនៅស្រុកខ្មែរមួយចំនួនអត់ចេះទៅសេខ្មែរទៀតស្ទើរតែបោកក្បាលនឹងចឹងអញ្ចឹងក្មួយភាសាខ្មែរសំខាន់ហើយភាសាទី 2 ភាសាអីក្មួយ
ภาษาสกอลมาปัจจุบันนี้อังกฤษนะให้ไงก็คือจันจังบักขมุยจังเจอังกฤษจันขมุยดังไฮสลานาแต่ทางขมุยกูแต่เรียนนะภาษาสกอลภาษาอังกฤษนั่นคือสำคัญนะให้อ่านเลยนี่จันโจมอตึกได้ครบเลยลูกแผ่นได้ต่างให้นะมันอยู่มันชับคือจันจันดักมุกเลยมวยไอโดยฉะนั้นให้เต๋อเจ้ปิศาจันมูเตียกับอจันเปรียบเกนะขโมยบานปิศาตีใบปิศาจไปแจกกะวิจีได้ทายละกูยีมันยันนะขโมยแจกปลาคือขโมยนึ่งเลนสาวเปรียบปลาเต๋อโคตรนะให้งบนึ่งอันนั้นในดอกเป็นไงโคตรทอมลังแจกแต่ตกตามวยกุนให้นึ่งเกมชูใส่กี่อัดดังไงดังจุดดังรถดังคำความยังมาแต่นั่งเสด็จหกตกตาต่างอ๋ออัดเปิดเตนะขโมยนะจังอัดเจ้ากรมจะเตออัดเจ้าไอทีอัดเจ้าไอไวจะนำเรื่องพีดีเอเวอร์ไออัดเจ้าคือขโมยหัวกาเธออัดบานเตนะขโมยนะให้คือปลอมยืนเตี้ยไงโขยเธอจะกลายก็อ๋อเลยได้ปิซาตีบุญปิซาไอขโมยปิซาอาชีพเราบอกขโมยได้ขโมยหนังเรียนไงกล่าวจังขโมยแต่สู้ไรละโหจับไปเนี่ยจับนำสู้ไอตาขยมจังเธอไอตักย่อมจ้องเธอไอ้ย่อมจ้องคลายเจ้าจีนนาเกย่อมจ้องบานเธอไอ้ขมุยสมัยกลมคลายนังกาสมัยยะขมุยนะสมัยอ่อยปัวเธออ่อยทมบอกขมุยเหมือนบานดับเตะขมุยแหลมมากกว่าซอปรามได้จำบานได้ขมุยจำบานอ๊อดบาบักขมุยสมัยทำดับปรามให้จ้องบานดับปรามดับขมุยแหลมมากซอตะมุยอ๋อบัดจังสมัยไอ้ขปัวจำมาเน่ให้จับไอ้จวบจำมาเน่บ่าให้เคยเนี่ยนะกดพลื้อสมางคอมนะยังเมื่อไอ้เจ้าเคยเพลิงมวยพลื้อเนอะยังเธอไม่จับเพลิงนึงไอ้บานเป็นลื้อนึงไอ้จวบจำมาเน่ขโมยจังเฮียนสมัยเฮียนคลาฮานเฮียนนี่ยี่เฮียนซัวเฮียนชงอลเฮียนเลิกใดเฮียนอัดขมุยเฮียนเนี้ยมาขมุยตอนนี้แต่เฮียนมวยที่พองได้ขมุยแต่ดังตาเกี่ยวกับภาษาอังกฤษแต่ enjoy learning สบายในการเรียนสูตรหาย learn to enjoy หายเมตา enjoy learning learn to enjoy สบายในการเรียนสูตรเรียนสดไอ้แจ๊ดดำใบสบายสบายเรียนสดเรียนสดดำใบไอ้แจ๊ดดำใบสบายสบายเธอถมสบายเมียเลยจ่ายสบายดักนอมเก๋สบายเมียมุกหมอดสบายมะปาสบายจัดจังมีในตาสบายเรียนดำใบสบายจ่ายเธอถมหายหนังดักนอมขลุ่นเองไอ้บานไอ้เก๋พลายทลาดำใบดักนอมครัวซาไอ้บานตะเจาะตะจุ่มดำไปดักนอมสังคมอ้อยบ้านคลายทโนดำไปดักนอมตะโกอ้อยบ้านอภิวัฒน์จังดักนอมครัวนายอ้อยบ้านทลายทลาดักนอมครัวซาอ้อยบ้านตะเจาะตะจุ่มดำไปขมุยโจรวมขนองสังคมดักนอมสังคมอ้อยบ้านคลายทโนบ้านดึงยึดดักนอมตะโกยึดอ้อยเมียงกะอภิวัฒน์มันจังขมุยมาให้มูเตียพองได้ขมูจะดังท่าเอาไว้มูขมีหนอมีหนองไงเนี่ยมัดละอกูครูกูสลังมะปาคืออ้อปีแบดงเกท่าอาปกมาได้นะไปประปนเจี๊ยแบดงโกนเจี๊ยถลามอาปกมาได้ที่เปรียรัวจำไหมขมุยมาไงเขาไปขมุยทอมไตจำมามาท่าไปแบบปนเจี๊ยทำแบดงนี่นะปนตายโกนน่ะจะทลายปอดทลายหมดบานเตะให้อปงปนายยังคือจะเปรียรู้นะจำมันปนนังขมุยสลายก็โดยเปรียงจังตื่นไทยตอนมาปงมาได้ยึงตื่นเมื่อจ้าเสียเตื่นเธอปนเธอเตียนละอ้อช่วยสังคมมนุษย์ตื่นผัวแม่แม่ทานในวัดมันละอ้อเตะในไปเฮียมันละอ้อเตะปนตายเตอร์ปะเจงขาดนะมาโฮบจะจอตังท่าตังท่าขาดนะโฮเฮียเธอสังวัดนังวิจารณ์บัสนโยลอยนังมาสังเชสลาไว้มาดังโกนขมายังลุล่วงปนนานะจังยมเจียปะปดได้ปนตายยมจองบานวัดได้ท่าเฮียเป็นดักไตเนี่ยอ
ឲ្យคลายទៅជាសាលាវិញផែជាមានសាលារៀនច្រើនដូច្នេះហើយប្រពុតគេឲ្យយើងជឿនៅក្នុងបេះដូងនៅក្នុងចិត្តគេមិនឲ្យយើងជឿចេះសំភារៈនិយមលុយកៈនិយមនឹងទេវាខុសសង្គមអស់ហើយលិញអញ្ចឹងក្មួយៗតែដឹងថាប្រពុតណានៅក្នុងគិតរបស់យើងព្រះណាបាទ អញ្ចឹងយកលុយទៅសង់សាលាវិញយកលុយទៅព្យាបាលសុខភាពលោយកញ្ញាំចុកឲ្យឆ្អែតអញ្ចឹងក្មួយៗសង្ឃឹមថាលោកឪពុកអ្នកម្ដាយយល់នឹងអត្តន័យខ្ញុំនិយាយសុំទោសបើខុសឆ្គងមិនដែរជាចំណុចមួយដែលថាយើងលងតាមគ្នាណាបាទមួយទៀតផងដែរក្មួយទាំងអស់គ្នាបាទក្មួយហ៊ានពេលជួបចាស់ ពេលជួបមិត្តភក្តិក្មួយទៅធ្វើម៉េចដបងជម្រាបសួរណាហើយមកប៉ាជម្រាបសួរយល់ទេបាទជម្រាបសួរហើយក្មួយចាប់ដៃពេលក្មួយចាប់ដៃចាប់ឲ្យសុបចាំបានណាក្មួយចាប់ឲ្យសុបច្បាច់ឲ្យមមអលាក់ឲ្យលឺអូខេឥឡូវទាំងអស់នេះមកចាប់ដៃមួយមើលចាប់ឲ្យសុបច្បាច់ឲ្យមម ແລະឲ្យលឺបាទអានឹងគេហៅថាក្មួយគេថាភាពក្លាហានពេលក្មួយទៅរកការងារធ្វើក្មួយទៅចរចាគេគេថាមនុស្សនឹងបញ្ជាក់ថាយើងក្លាហានយើងមឹងម៉ាត់យើងម្ចាស់ការយើងម៉ត់ចត់យើងពុះពៀមនុស្សយើងទុកចិត្តបានមិនចាប់ទៅខ្សុយខ្សុយគេហៅថាយើងកសាញី ตกจัดมันบานจั่งเปรียบเกมันเฮียนสญาวสญาวนานาគេយកយើងទៅធ្វើដឹកនាំក្រុមហ៊ុនគេនោះមិនចឹងក្មួយចឹងក្លាហានទេស្វាហាប់ទេមឹងម៉ាត់ទេម្ចាស់ការទេបាទអានឹងហើយទៅពុះពីឲ្យបានដូចចិនណាក្មួយណាអូខេហើយផ្ដាំផ្ញើជីចុងក្រោយក្មួយទៅដឹងថា លោកគ្រូសូមអាមកណាប់របស់មែនកណាប់ទេពាក្យស្លោករបស់លោកគ្រូណាទាំងអស់ចិត្ត 500 ស្លោកណាអញ្ចឹងគាត់អានពី 3 ឲ្យស្ដាប់ទេដើម្បីឲ្យក្មួយៗមេត្តាយកទៅពិចារណាខ្លះៗបាទទី 1 ណាចង់បញ្ជាក់ថាសូមកុំទន់ខ្សោយណាប៉ុន្តែត្រូវតែមើងម៉ាត់រឿងមមសូមកុំកំសាប៉ុន្តែត្រូវក្លាហានសូមកុំអន់ កុំអួតក្អេងក្អាងប៉ុន្តែត្រូវទន់ភ្លន់មកចាត់នឹងមើងម៉ាត់ចាំបានទេទាំងអស់ហ្នឹងអូខេឥឡូវមួយទៀតក្មួយតែចាំអានេះធေါ် 7 របស់យើងចេះអោនពេលគេចេះភ្លើងយើងចេះទឹកបាទពេលគេចេះប្រេងឲ្យយើងល្អដួលយើងចេះខ្សាច់បាទហើយពេលគេណាកាត់ផ្ដាច់យើងតស្ពានបាទហើយបើគេធ្វើបន់យើងធ្វើទៀន ຈັ່ງລະຮູ້ພ້ອມປະຈັບມອງຕິດນະເປເກເຈເຈເຈຍັງຈຸນໂປເປເກພໍຍັງກຸມຈື່ເປເກອືຍັງເຈອ່ານໃຫ້ເປເກຈາສເພືອງຍັງເຈຕຶກນະໃຫ້ບໍ່ເກຈາສປ່ຽນຍັງເຈຂາຍບໍ່ເກກັດສປຽນຍັງຕໍ່ສປຽນນະເກກັດປັດຍັງຕໍ່ສປຽນໃຫ້ບໍ່ເກເຖີບົນຍັງເຖີຕຽນບາດ ហើយលោកគ្រូជួនមួយទៀតណាលោកគ្រូយើងក៏អាចជួយយើងបានដែរក៏ជួយបានដែរលោកគ្រូណាហើយលោកកំពុងអ្នកម្ដាយក៏អាចជួយបានដែរណាខឹងខូចខឹងខាតបើសិនខឹងខុសខ្នាតគឺខឹងខូចអារម្មណ៍ណាខឹងអត់សន្សំខឹងសៅមកខឹងគេម្ដងម្ដងខឹងមួម៉ៅខឹងគេយូរយូរទៅគេហៅថាខឹងតម្បៅចិត្ត ខឹងគ្មានពេលគិតខឹងប្រមាថគេណាខឹងធំពុនទន្លេខឹងកើតស្ត្រេស
ដូច្នេះហើយសូមកុំខឹងសូមកុំគន់គួនសូមត្រូវចេះភ្ជាប់ជួននៅធัวខន្តីចាំបានទេបាទលោកគ្រូអាម្ដងទៀតណាព្រោះលោកគ្រូងាយសប្បាយចិត្តណាស់ដែលសារលោកគ្រូសរសេរអានឹងឲ្យអនុវត្តទៅតាមទៅវាតែជាក់ចិត្តណាខឹងខូចខឹងខាតខឹងខុសខ្នាតគឺខឹងខូចអារម្មណ៍បើខំមិនចេះសន្សំគឺខឹងសៅហ្មងខឹងគេម្ដងម្ដងខឹងមួម៉ៅ ខឹងយូយូទៅខឹងតំបៅចិត្តខឹងពេលគ្មានកិត្តខឹងប្រមាទគេខឹងធំពុនទន្លេគឺខឹងខោតស្ត្រេសខឹងមិនចេះត្រេសគឺខឹងខូតខាតណាដូច្នេះហើយសូមកុំខឹងកុំគុំកុំគួនយើងត្រូវភ្ជាប់ជួននៅធัวខន្តីខន្តីញោមហ៎បាទ ហើយចុងក្រោយមួយទៀតណាជាការដាស់តឿនណាក្មួយៗបើយើងជោគជ័យកុំកំណាញ់និយមបើកំណាញ់និយមកុំជោគជ័យអីណាបើយើងជោគជ័យកុំចង្អៀតចង្អល់ចាំបានទេក្មួយចង្អៀតចង្អល់គឺកុំជោគជ័យអីបើយើងជោគជ័យហើយណាយើងកុំឲ្យគេហៅថា អន្តរជាតិណាបើយើងអន្តរជាតិកុំជោគជ័យអីបើជោគជ័យហើយយើងត្រូវមានកុំមានស្រីច្រើនណាកុំមានប្រុសច្រើនកុំមានប្រទេសផ្ដាស់សំទោសណាហ្នឹងដល់ចាស់ចាស់ខ្លះបើយើងមានជោគជ័យហើយកុំមានស្រីច្រើនប្រុសច្រើនជាពិសេសស្រីច្រើនណាប្រុសប្រុសពួកហ្នឹងហន្តរាយកុំនាំឲ្យជោគជ័យអីល្អជាងហើយបើជោគជ័យហើយកុំខ្ជិះខ្ជិលណា ពួកពិបាករោណាស់កុំមើលស្រាលអ្វីយើងមានកុំមើលស្រាលថ្ងៃនេះយើងមានថ្ងៃស្អែកយើងអត់ថ្ងៃនេះយើងខ្សត់ថ្ងៃក្រោយយើងជោគជ័យណាជោគជ័យហើយគឺកុំមើងងាយគេណាបើអញ្ចឹងកុំជោគជ័យហើយជោគជ័យហើយកុំអាត្មានិយមអាត្មានិយមឯកោណាស់រស់នៅមានប្រពន្ធណាក៏អត់សប្បាយដែរណាក្មួយណាអញ្ចឹងជូនពរក្មួយៗទាំងអស់ ជោគជ័យក្នុងការសិក្សាជោគជ័យក្នុងអនាគតជោគជ័យក្នុងអាណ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 ាគតជោគជ
Khắp khom tăng riêng, khắp khom tăng an, khắp khom group prang khluôn pran hát đâm bay vô riêng cài. Hai đâm bay xâm bái à nà cốt nhìn nhầm là ồ. Khom giang mách gom oi cro, khom oi miên. Chăm bán ai khám ui? Bạn, ok. Nhìn nhầm oi tràn ca nà dụ. Ná, nhìn nhầm oi tràn ca nà dụ. Chăm bán ế? Ok, ọc cun tràn. មជ្ឈមណ្ឌលភាសា AIS បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចូលឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរជាតិអាមេរិកជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម បវេសនាការឆ្នាំសិក្សាថ្មី2018-2019ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចូលឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AIS បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី15ខែសីហាឆ្នាំ2018 ហើយសូលហៅគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សា
ngày sốc chắc bị mong pram sam sắp nửa tì lần nghiệch đò mong pram pi sam sắp nửa tì lần nghiệch ngày sau chắc bị mong pram buồn xôn xôn nửa tì prức đò mong buồn sam sắp nửa tì rô xìl ngày ở tật chắc bị mong mùi xôn xôn nửa tì đò mong buồn sam sắp nửa tì rô xìl vệ sắc xa thầm mấy nâng chắc đàm nốt ngày tì mập hơi muối khai cả cả đá chân nằm pi buồn đọc pram bay kháng mốc nỉ គណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរជាតិទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន20%សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AIS ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរជាតិអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018